សម្ដេចធិបតីហ៊ុនម៉ាណែតនឹងមានចំណួតធ្វើភិក្ខីជាមួយអសរាជជនបរទេសមួយចំនួននៃរដ្ឋនីរាយ៉ាត់គណៈអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការឆូងសមុទ្រកាហ្វេ Ali Brown 5 in 1រួមផ្សំដោយតង់កាត់ Ali និង Jensen បំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី តបតាមការអញ្ជើញរបស់ប្រជការអធិរាជនឹងថៃរសាការពីវិអ៊ីស្លាមដល់បពរិសិទ្ធទាំងពីរស្ដេចស្តាលម៉ាន់បិនអបតុលអាស៊ីអាល់សា উদ ព្រះមហាក្សត្រនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតសម្ដេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានក្រុមពិគ្រោះសហប្រតិបត្តិការជួងសមុទ្រដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែតុលាឆ្នាំ2023នៅរដ្ឋធានីរយ៉ាតព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីត យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានឱ្យដឹងថាកិច្ចប្រជុំកំពូលនេះគឺជាវេទិកាសម្រាប់ថ្នាក់ដឹកនាំអាស៊ាននិងក្រុមប្រឹក្សាសហប្រតិបត្តិការជុំសមុទ្រពិភិសារិះរកមធ្យោបាយនានាដើម្បីបងើកកិច្ចសហប្រតិបត្តិការក្នុងវិស័យដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមករួមមានវិស័យពាណិជ្ជកម្មនិងការវិនិយោគទីក្រុងឆ្លាតធម្មពលការប្រយុទ្ធប្រឆាំងភេរវកម្មនិងទេសចរជាតិដើមកិច្ចប្រជុំកំពូលនេះ ក្រុងនឹងកាត់សមគលនឹងឯកសារលទ្ធផលចំនួន2រួមមានទី1សេចក្តីថ្លែងការណ៍រួមសម្រាប់កិច្ចប្រជុំកំពូលនិងទី2ឯកសារក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការអាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រសម្រាប់ឆ្នាំ2024-2028 គូចម្រាបថាអំឡុងពេលនៃកិច្ចប្រជុំកំពូលនេះសម្តេចធិបតីហ៊ុនម៉ាណែតនៅមានជំនួបទ្វេភាគីជាមួយអសរាជជនបរទេសមួយចំនួនដើម្បីជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងប្រទេសជាសមាជិកនៃក្រុមប្រឹក្សាសហប្រតិបត្តិការជួរសមុតខ្ញុំរ៉ាវីពីទូរទស្សន៍មូស្លីមកម្ពុជា